សំឡេងព្រះត្រៃបិដកខ្មែរទំព័រលេខ231ទុតិយបណ្ណាសកេមហាវគ្គអេវមេខោអាវុសោអិធេកាចោបកេឡូវិវិជ្ជវៈកាមេហេបេបថមាំងឈានញឧបសម្បជ្ជវិហរតេសោលៀភមហិបថមសៈឈានសាតេសង្ឃសថាវិហរតេភិក្ខុហេបេសិកហាងបច្ចខាយៈហៃណាយាវត្តតេខានអិធៈបណាវុសោអេកាចោបកេឡូវិតកវិចារានាំងវោបសមាបេទុតិយ៉ាងឈានញឧបសម្បជ្ជវិហរតេសោលៀភមហិទុតិយសៈឈានញសៈសង្ឃសថាវិហរតេភិក្ខុហេបេសិក្ខាបច្ចខាយៈហៃណាយយាវត្តតេខានសយថាបេអាវុសោកាមេសៈវានិកមេសៈវាអវិទុរេមហន្តង្តឡាកាំងតដ្ឋថលភសិតកោទេវោភដ្ឋោសពេសម្ពុកម្ពេសក្ការកថាឡំពេអន្តរធិបយៈយោនុខោអាវុសោអេវង្វតិយៈអ្នកទានិអមុស្មិញតឡាកេបុណទេវៈសពេកសម្ពុកាវាសក្ការកថាឡាវាបាតុភវិសន្តិតេសម្មានុខោសោអាវុសោវតិមានោវតិយាតេខានទំព័រលេខ231ទុតិយបណ្ណាសកមហាវគ្គព្រះមហាកោតិកៈដ៏មានអាយុពលថាមនាលអាវុសោទាំងឡាយបុគ្គលខ្លះក្នុងលោកនេះក៏យ៉ាងនោះដែរស្ងប់ស្ងាត់ចាកកាមទាំងឡាយពេលបានចូលកាន់បឋមឈានបុគ្គលនោះគិតថាអញជាអ្នកបានបឋមឈានដូច្នេះហើយនៅច្របូកច្របល់ដោយពួកភិក្ខុពេលរមែងលានៅសិក្ខាវិលត្រឡប់ទៅកាន់ភេទដ៏ថោកទាបវិញខណ្ឌមនាលអាវុសោទាំងឡាយមួយទៀតបុគ្គលខ្លះក្នុងលោកនេះព្រោះរងាប់នៅវិតកៈនិងវិចារៈពេលបានចូលកាន់ទុតិយឈានបកុលនោះគិតថាអញជាអ្នកបានទុតិយឈានដូច្នេះហើយនៅច្របូកច្របល់ដោយពីពួកភិក្ខុពេលរមែងលានៅសិក្ខាវិលត្រឡប់ទៅកាន់ភេទដ៏ថោកទាបវិញខណ្ឌមនាលអាវុសោទាំងឡាយដូចជាស្រះមួយធំចិត្តស្រុកឬនិគមជួនជាភ្លៀងដែលមានដំណក់ទឹកធំធំក៏បង្អុលចុះមកក្នុងស្រះនោះញ៉ាំងខ្យងក្រុមគ្រោះនិងអំបែងឲ្យសាបសូន្យទៅមនាលអាវុសោទាំងឡាយបើបកុលណាក៏បីនិយាយយ៉ាងនេះថាខ្យងក្រុមឬគ្រោះអំបែងនឹងមិនមានប្រកាសក្នុងស្រះឯនោះក្នុងកាលឥឡូវនេះទៀតទេមនាលអាវុសោទាំងឡាយតើបកុលនោះឈ្មោះថាក៏បីនិយាយសំតាមហេតុឬទេខានទពលេខ232សតន្តបិដកេអង្គុត្តរនិកាយសៈឆកនិបាតោសត្តមោភាគោនោហិតាំងអាវុសោថាណញហេតាំងអាវុសោវិជ្ជតេយ៉ាងអមុស្មិញតឡាកេមនុស្សាវាបិវិយងគោបសោវាបិវិយងវាតាតបោវាស្នេហកតាំងបរិយាតិយយៈអថពណៈទេវៈសម្បិសម្ពុកាបិសក្ការកថឡាបិបាតុភវិយន្តេខានអិមេវៈអិវៈមេវៈខោអាវុសោអិទេកាចោបកិលោវិតកវិចារានាំងវុបសមាបេទុតិយ៉ាងឈានញឧបសម្បជ្ជវិហរតេ
សាលាភមហិទុតិយសាឈានអ្នកសាតិសាងសថាវិហារតិភិក្ខុហេបេសិក្ខាងបច្ចខាយៈហៃតាយាវតតិខានអិធបណាវុសោអេកច្ចោបកលោបៃតយាចវិរិគីបេតតិយ៉ាងឈានទាំងឧបសម្បច្ចវិហារតិសាលាភមហិតតិយសាឈានអ្នកសាតិសាងសថាវិហារតិភិក្ខុហេបេសិក្ខាងបច្ចខាយៈហៃតាយាវតតិខានសិយថាបេអាវុសោបរិសាំងបណៃតភោជនាងភតាវឹងអភិទោសិកាងភោជនាងណាឆាតេយៈយោនុខោអាវុសោអេវង្វតេយៈអ្នកទាននិអមងបរិសាំងបុណតិវៈភោជនាងធិឆាតិសាតិតិសមានុខោសោអាវុសោវតមានោវតេយៈតិខានទំព័រលេខ232សតន13ដកអង្គុត្តរនិកាយឆកកនិបាតសត្តមភាកបេដកខ្មែរខ្សែទី46ពួកភិក្ខុតបថាមនាលអាវុសោមិនសមតាមហេតុទេមនាលអាវុសោព្រោះថាហេតុនោះរមែងមានគឺពួកមនុស្សគង់ផឹកឬពួកគោលនិងពពែគង់ផឹកខ្យល់ឬកំដៅថ្ងៃគង់បក់ផាត់ចែងចាំងឲ្យរៀងខាស់ទៅបានក្នុងស្រះនោះកាលបើដូច្នោះខ្យងក្រុមក្តីគ្រោះនិងអំបែងក្តីនឹងមានប្រកាសឡើងវិញខានព្រះមហាកោតិកៈដ៏មានអាយុពលថាមនាលអាវុសោទាំងឡាយបុគ្គលខ្លះក្នុងលោកនេះក៏យ៉ាងនោះដែរព្រោះរងាប់វិតកៈនិងវិចារៈពេបានចូលកាន់ទុតិយឈានបុគ្គលនោះគិតថាអញជាអ្នកបាននៅទុតិយឈានដូច្នេះហើយនៅច្របូកច្របល់ដោយពួកភិក្ខុពេរមែងលានៅសិក្ខាវិលត្រឡប់ទៅកាន់ភេទថោកទាបវិញខានមនាលអាវុសោទាំងឡាយមួយទៀតបុគ្គលខ្លះក្នុងលោកនេះព្រោះប្រះចាកបិតិផងពេបានចូលកាន់តតិយឈានបុគ្គលនោះគិតថាអញជាអ្នកបាននៅតតិយឈានដូច្នេះហើយនៅច្របូកច្របល់ដោយពួកភិក្ខុពេរមែងលានៅសិក្ខាវិលត្រឡប់ទៅកាន់ភេទថោកទាបវិញខានមនាលអាវុសោទាំងឡាយដូចបរោះដែលធ្លាប់បរិភោគភោជនដ៏ថ្លៃថ្លាហើយរមែងមិនគប់ចិត្តនិងភោជនដែលផ្អូមមនាលអាវុសោទាំងឡាយបើបុគ្គលណាក៏បីនិយាយយ៉ាងនេះថាបរោះឯនោះនឹងមិនគប់ចិត្តចំពោះភោជនថ្មីទៀតឡើយមនាលអាវុសោទាំងឡាយតើបុគ្គលនោះឈ្មោះថាក៏បីនិយាយសមតាមហេតុឬទេខានតពលេខ233ទុតិយបណ្ណាសកេមហាវគ្គោនោហេតាំងអាវុសោលេខយោង1 1អោចុច1មគ្គចុច1អេថន្តរេថានាងហេតាំងអាវុសោវិជ្ជតិតិទិសតិខានមានបន្លេចបាលីប៉ានេះនៅបន្ទាត់អត្ថកថាខាងក្រោមអមុញ្ញហាវុសោបរិសាំងបណៃតភោជនាងភុតតាវឹងយាវេសសាអោជាកាយេថាសតិតាវៈនអញ្ញាំងភូចនាងឆាទេសតិយតោចខ្វាសាអោជាអន្តរធាយិសតិអថបណទេវៈតាំងភូចនាងឆាទេយាតិខានអេវមេវៈខោអវុសោអិធេកច្ចោបកលោបៃតយាចវិរិគាបេតតិយ៉ាងឈាននាងឧបសម្បច្ចៈវិហារតិសោលាភមហិតតិយសៈជាអ្នកសាតិសង្ឃសថាវិហារតិភិក្ខុហេបេសិកហាងបច្ចខាយៈហៃណាយាវតតិខានអិធបណាវុសោអេកច្ចោបកលោសុខាសច្ចបហានាទុខាសច្ចបហានាបេចតុថាងឈានាងឧបសម្បច្ចវិហារតិសោលាភមហិចតុថាសឈាអ្នកសាតិសង្ឃសថាវិហារតិភិក្ខុហេបេសិកហាងបច្ចខាយៈហៃណាយាវតតិខាន
សយថាបេអវសលបពតៈសង្ខេបេអុតការហតុនិវាតោវិកតៈឧមិកោយោនុខោអវសលអេវង្វតេយៈទំព័រលេខ233ទុតិយបណ្ណាសកៈមហាវៈពួកភិក្ខុតបថាមនាលអវសលមិនសមតាមហេតុទេមនាលអវសលព្រោះថាបរោះឯនោះដែលធ្លាប់បរិភោគភោជនដ៏ថ្លៃថ្លាហើយបើឲ្យជារស់របស់ភោជនដ៏ថ្លៃថ្លានោះនឹងឋិតនៅក្នុងកាលត្រឹមណាក៏នឹងមិនគប់ចិត្តចំពោះភោជនដ៏ទេត្រឹមនោះលុះកាលណាឲ្យជារស់នៃភោជនដ៏ថ្លៃថ្លានោះសាបសូន្យទៅទើបនឹងគប់ចិត្តចំពោះភោជនថ្មីទៀតមិនខានខានព្រះមហាកោតិកៈដ៏មានអាយុពលថាមនាលអាវុសោទាំងឡាយបុគ្គលខ្លះក្នុងលោកនេះក៏យ៉ាងនោះដែរព្រោះប្រះចាកបិតិផងបិបានចូលកាន់តតិយឈានបុគ្គលនោះគិតថាអញជាអ្នកបាននៅតតិយឈានដូច្នេះហើយនៅច្របូកច្របល់ដោយពួកភិក្ខុបិរមែងលានៅសិក្ខាវិលត្រឡប់ទៅកាន់ភេទថោកទាបវិញខានមនាលអាវុសោទាំងឡាយមួយទៀតបុគ្គលខ្លះក្នុងលោកនេះព្រោះលះបង់នៅសុខផងលះបង់នៅទុក្ខផងបិចូលកាន់ចតុត្ថឈានបានចូលកាន់ចតុត្ថឈានបុគ្គលនោះគិតថាអញជាអ្នកបាននៅចតុត្ថឈានដូច្នេះហើយនៅច្របូកច្របល់ដោយពួកភិក្ខុបិរមែងលានៅសិក្ខាវិលត្រឡប់ទៅកាន់ភេទថោកទាបវិញខានមនាលអាវុសោទាំងឡាយដូចជាអន្លង់ទឹកក្នុងចន្លោះភ្នំជាអន្លង់ទឹកប្រះចាក់ខ្យល់ប្រះចាក់រលកបើបុគ្គលណាក៏បីនិយាយយ៉ាងនេះថាទំព័រលេខ234សតន្តបិដកេអង្គុត្តរនិកាយយស្សៈឆកនិបាតោអ្នកទីនេះអមុស្មែងឧតការហតេបុណទេវៈឧមិបាតោភវិសតិតេសមានុខោសោអាវុសោវៈតិមានោវតិយតេខានណោហិតាំងអាវុសោឋានញ្ញហេតាំងអាវុសោវិជ្ជតេយេបរតិមាយៈតិសាយៈអកេឆយៈភូសាវិតវុទ្ធិសាតាស្មែងឧតការហតេអ៊ូមង្ជនេជនេយៈយេបច្ឆេមាយៈតិសាយៈអកេឆយៈបេយេឧតរាយៈតិសាយៈអកេឆយៈតកេណាយៈតិសាយៈអកេឆយៈភូសាវិតវុទ្ធិសាសាតាស្មែងឧតការហតេអ៊ូមង្ជនេយតេខានអេវមេវៈខោអាវុសោអិទេកច្ចោបុគ្គលោសុខាសច្ចៈបហាណាទុក្ខាសច្ចៈបហាណាបេចៈតុថាងឈាណាងឧបសម្បច្ចៈវិហរតេសោលិភិមហិចតុថាសាឈាណាសាតេសង្ឃសត្ថោសវិហរតេភិក្ខុហេបេសិក្ខាងបច្ចខាយៈហេណាយាវតតេខានអិធបណាវុសោអិទេកច្ចោបុគ្គលោសព្វនិមិត្តាណាងអមនសិការាអនិមិត្តាំងចេតោសមាធិឧបសម្បច្ចៈវិហរតេទំព័រលេខ234សតន្តបិដកអង្គុត្តរនិកាយឆកនិបាតឥឡូវនេះរលោកនឹងមិនមានប្រកាសក្នុងអន្លង់ទឹកឯនោះទៀតទេមនាលអាវុសោទាំងឡាយបើបុគ្គលនោះឈ្មោះថាក៏បីនិយាយសមតាមហេតុឬទេខណ្ឌពួកភិក្ខុតបថាមនាលអាវុសោមិនសមតាមហេតុទេមនាលអាវុសោព្រោះថាហេតុនោះរមែងមានគឺខ្យល់ព្យុះដ៏ខ្លាំងណាបក់ផាត់មកអំពីទិសខាងកើតខ្យល់ព្យុះដ៏ខ្លាំងនោះគង់ធ្វើរលកឲ្យកើតមានក្នុងអន្លង់ទឹកនោះបានខ្យល់ព្យុះដ៏ខ្លាំងណាបក់ផាត់មកអំពីទិសខាងលិចពេខ្យល់ព្យុះដ៏ខ្លាំងណាបក់ផាត់មកអំពីទិសខាងជើង
ខ្យល់ព្យុះដ៏ខ្លាំងណាបក់ផាត់បោកអំពីទិសខាងត្បូងខ្យល់ព្យុះដ៏ខ្លាំងនោះគង់ធ្វើឲ្យរលកកើតមានក្នុងអន្លង់ទឹកនោះបានខានព្រះមហាកោឋិកៈដ៏មានអាយុពោលថាមនាលអវសោទាំងឡាយបកគលខ្លះក្នុងលោកនេះក៏យ៉ាងនោះដែរព្រោះលះបង់នៅសុខផងលះបង់នៅទុក្ខផងពេលបានចូលកាន់ចតុត្ថិឈានបកគលនោះគិតថាអញជាអ្នកបាននៅចតុត្ថិឈានដូច្នេះហើយនៅច្របោកច្របល់ដោយពួកភិក្ខុពេលរមែងលានៅសិក្ខាវិលត្រឡប់ទៅកាន់ភេទដ៏ថោកទាបវិញខានមនាលអវសោទាំងឡាយមួយទៀតបកគលខ្លះក្នុងលោកនេះព្រោះមិនបានធ្វើទុកក្នុងចិត្តនៅនិមិត្តទាំងពួងបានចូលកាន់ចេតោសមាធិដែលមិនមាននិមិត្តប្រពលេខ235ទុតិយបណ្ណាសកេមហាវគ្គោសោលាភិមហិអនិមិត្តាសៈចេតោសមាធិសាតិសង្សដ្ឋោវិហារតិភិក្ខុហេភិក្ខុភិក្ខុនៃហេឧបាសកេហេឧបាសិកាហេរញ្ញាជ្រាជៈមហាមតេហេតតយេហេតតិយះសាវកេហេតាសៈសង្សដ្ឋសៈវិសាទាសៈបាកដាសៈភាសៈមនុយុតាសៈវិហារតោរាគោចិត្តាំងអនុទ្ធាំងសេតិសោរាគានុទ្ធាំងសេតិអ្នកចិត្តេអ្នកសិក្ខំបច្ចខាយៈហេណាយាវតតិខានសិយថាបិអវុសោរាជាវិរាជាមហាមតោវិចតរង្គិនិយាសេណាយៈអធិធម្មកបរិបណ្ណោអញ្ញតរស្មេញវណ្ណសន្ទោអេការតាំងវិសង្ឃឧបកេឆៃយៈតត្រហត្ថេសតេអ្នកអសសតេអ្នករថសតេអ្នកបតេសតេអ្នកភេរិបណៈវៈសង្ខវិសង្ខវៃណានិណានន្ទាណានន្ទាតេសតេអ្នកចៃរិលិកាសតោអន្តរធិបយៈយោនុខោអេវង្គវតេយៈអ្នកទីនិអមុស្មង្វណៈសន្ទេបណតេវៈចៃរិលិកាសតោបាតុភវិសតិតេសមានុខោសោអវុសោវត្តវគ្គមេនោវតេយេតេខានោហេតាំងអវុសោថាណញ្ញហេតាំងអវុសោវិជ្ជតេយ៉ាងសោរាជាវិរាជាមហាមតោវិតមហាវណ្យសន្ធិបកមយៈទពលេខ235ទុតិយបណ្ណាសកៈមហាវគ្គបុគ្គលនោះគិតថាអញជាអ្នកបាននៅចេតោសមាធិដែលមិនមាននិមិត្តដូច្នេះហើយនៅច្របោកច្របល់ដោយពួកភិក្ខុភិក្ខុនៃឧបាសកឧបាសិកាព្រះរាជាអាមាធិមរបស់ព្រះរាជាពួកដេរថៃនិងសាវកនៃដេរថៃកាលបើបកគលនោះនៅច្របោកច្របល់លះបងវងក្រចកបើកបិទមីយាតល្អមានអន្ត្រីជាប្រករដីខ្វល់ខ្វាយទៅខាងនិយាយឆ្លើយឆ្លងរៀកកៈរមែងគ្របសង្កត់ចិត្តលុះបកគលនោះត្រូវរៀកកៈគ្របសង្កត់ចិត្តហើយរមែងលានៅសិក្ខាវិលត្រឡប់ទៅកាន់ភេទដ៏ថោកទាបវិញខានមនាលអវសោទាំងឡាយដូចជាព្រះរាជាក្តីអាមាត្យរបស់ព្រះរាជាក្តីតើទៅកាន់ផ្លូវឆ្ងាយដោយចតរង្គៈសេនាហើយចូលទៅស្នាក់នៅក្នុងដងព្រៃណាមួយអស់រាត្រីមួយសំឡេងគគ្រឹកគគ្រេងដោយសូរដំរីសូរសេះសូររត់សូរពលថ្មជើងសូរកងរំពងនៃស្គរធំស្គរតូចសាំងនិងពិនក៏បាត់សូរទៅក្នុងដងព្រៃនោះបើបកគលណាក៏បីនិយាយយ៉ាងនេះថាឥឡូវនេះសំឡេងកងរំពងនឹងមិនមានប្រកាសក្នុងដងព្រៃឯនោះទៀតឡើយមនាលអវសោទាំងឡាយបកគលនោះឈ្មោះថាក៏បីនិយាយសំតាមហេតុឬទេខានពួកភិក្ខុតបថាមនាលអវសោមិនសំតាមហេតុទេមនាលអវសោ
ព្រោះថាហេតុនោះរមែងមានគឺស្ដេចនោះក្ដីអាមាត្យធំរបស់ស្ដេចនោះក្ដីមកជាចេញចាកដងព្រៃនោះទៅទំព័រលេខ236សតន្តបិដកេអង្គុត្តរនិកាយសឆកនិបាតោអថៈបុណទេវៈចេរលេកាសតោបាតោភវយតេខានអេវមេវៈខោអាវុសោអិធេកាចោបកលោសពៈនិមិត្តានំអមនៈសិការាអនិមិត្តំចេតោសមាធិងឧបសម្បជ្ជវិហារតេសោលៀភិមហេអនិមិត្តាសៈចេតោសមាធិសាតេសង្សថោវិហារតេភិក្ខុហេភិក្ខុនៃហេឧបាសកេហេឧបាសិកាហេរញ្ញារាជមហាមតេហេតទ្ធយេហេតទ្ធយសាវកេហេតាសៈសង្សថាសៈវិសដ្ឋាសៈបាដកាសៈកាសៈមនុយតាសៈវិហារតោរាគោចតាំងអនុទ្ធាំងសេតេសោរាគានុទ្ធាំងសេតេអ្នកចតេអ្នកសិក្ខាបច្ចខាយៈហើយណាយាវតតេតេខានអថាខោអយសមាចតោហថេសរិបតោអបរេអ្នកសមយេអ្នកសិក្ខាបច្ចខាយៈហើយណាយាវតតេខានអថាខោចតតសហថេសរិបតសៈសហយកាភិក្ខុយេនីយសមាមហាកោតិកោតេនុប្រសង្កមង្សោឧបសង្កមិត្តវាអាយស្មានតាំងមហាកោតិកាំងអេតតវោចុងទំព័រលេខ236សតន្តបិដកអង្គុត្តរនិកាយឆកនិបាតវេលានោះសំឡេងកុក្រឹកកុក្រែងគង់មានប្រកាសឡើងវិញខានព្រះមហាកោតិកៈដ៏មានអាយុពលថាមនាលអាវុសោទាំងឡាយបុគ្គលខ្លះក្នុងលោកនេះក៏យ៉ាងដូចដែរព្រោះមិនបានធ្វើទុកក្នុងចិត្តនៅនិមិត្តទាំងពួងបានចូលកាន់ចេតោសមាធិដែលមិនមាននិមិត្តលោកបុគ្គលនោះគិតថាអញជាអ្នកបានចូលបាននៅចេតោសមាធិដែលមិនមាននិមិត្តដូច្នេះហើយនៅច្របូកច្របល់ដោយពួកភិក្ខុភិក្ខុនៃឧបាសកឧបាសិកាព្រះរាជាមហាអាមាត្យធម្មរបស់ព្រះរាជាពួកដេរថីនិងសាវកនៃដេរថីវិញកាលដែលបុគ្គលនោះនៅច្របូកច្របល់លះបង់វងកញ្ចក់បើកបិទមារយាទល្អមានអន្ត្រីជាប្រកដីខ្វល់ខ្វាយទៅខាងនិយាយពាក្យឆ្លើយឆ្លងរៀកកៈរមែងគ្រប់សង្កត់ចិត្តលោកបកគលនោះត្រូវរៀកកៈគ្រប់សង្កត់ចិត្តហើយក៏រមែងលានៅសិក្ខាវិលត្រឡប់ទៅកាន់ភេទថោកទាបវិញខាន់គ្រាសម័យជាខាងក្រោយមកចិត្តហត្ថិសរិបុត្រដ៏មានអាយុបានលានៅសិក្ខាវិលត្រឡប់ទៅកាន់ភេទថោកទាបវិញខាន់លំដាប់នោះពួកភិក្ខុជាសម្លាញ់របស់ចិត្តហថេសរិបុត្របានចូលទៅរកព្រះមហាកោតិកៈដ៏មានអាយុលុះចូលទៅដល់ហើយបានសួរព្រះមហាកោតិកៈដ៏មានអាយុយ៉ាងនេះថាទំព័រលេខ237ទុតិយបណ្ណសកេមហាវគ្គោកញ្ញនុខោអាយស្មតោមហាកោតិកេអ្នកចិត្តតោហថេសរិបុត្រចេតសាចេតោបរិច្ចវិតិតោអ៊ីម៉ាសញ្ចៈអ៊ីម៉ាសញ្ចៈវិហីរសមាបតីនាងចិច្ចតោហដ្ឋិសរិបតោលាភិអថចបណសិក្ខាបច្ចខាយៈហេណាយវត្តិសតិតេឧទាហុទេវតាអេតមដ្ឋังអរោចេសងចិត្តោភន្តេហដ្ឋិសរិបតោអ៊ីមាសញ្ចៈអ៊ីមាសញ្ចៈវិហារសមាបតីនាងលាភិអថចបណសិក្ខាបច្ចខាយៈហេណាយវត្តិសតិតេខានចេតសោចេតោបរិច្ចវិតិតោមេអវុសោចតោហដ្ឋិសរិបតោអ៊ីម៉ាសញ្ចៈអ៊ីម៉ាសញ្ចៈវិហារសមាបត្តិនាងលាភិអថចបណសិក្ខាបច្ចខាយៈហេណាយវត្តិសតិតេ
ទេវតាបិមេអេតមត្ថងអរោជ័យសងចតោភន្តេហដ្ឋិសរិបុតោអ៊ីមាសញ្ចៈអ៊ីមាសញ្ចៈវិហារសមាបត្តិនាងលៀភិអថចបណៈសិកហាងបច្ចខាយៈហេណាយេយវតិសតិតេខានតពលេខ237ទុតិយបណ្ណាសកមហាវៈព្រះមហាកោធិកៈដ៏មានអាយុបានស្ទង់មើលចិត្តរបស់ចិត្តហដ្ឋិសរិបុតដោយចិត្តរបស់ខ្លួនហើយដឹងច្បាស់ថាចិត្តហដ្ឋិសរិបុតជាអ្នកបានទៅវិហារសមាបត្តិទាំងឡាយនេះផងនេះផងតែបើទុកជាដូច្នោះក៏គង់លាសិក្ខាបទវិលត្រឡប់ទៅកាន់ភេទថោកទាបវិញដូច្នេះឬក៏ពួកទេវតាប្រាប់សេចក្តីនោះថាបបិទ្ធព្រះករុណាដ៏ចម្រើនចិត្តហដ្ឋិសរិបុត្រជាអ្នកបាននៅវិហារសមាបត្តិទាំងឡាយនេះផងនេះផងតែបើទុកជាដូច្នោះក៏គង់លាសិក្ខាវិលត្រឡប់ទៅកាន់ភេទថោកទាបវិញខណ្ឌព្រះមហាកោធិកៈដ៏មានអាយុតបថាមនាលអាវុសោខ្ញុំបានស្ទង់មើលចិត្តវងកញ្ចក់បើកបិទរបស់ចិត្តហដ្ឋិសរិបុត្រដោយចិត្តរបស់ខ្លួនហើយដឹងច្បាស់ថាចិត្តហដ្ឋិសរិបុត្រជាអ្នកបាននៅវិហារសមាបត្តិទាំងឡាយនេះផងនេះផងតែបើទុកជាដូច្នោះក៏គង់លានៅសិក្ខាវិលត្រឡប់ទៅកាន់ភេទថោកទាបវិញទាំងពួកទេវតាក៏បានប្រាប់សេចក្តីនេះដល់ខ្ញុំថាបើពិតព្រះករុណាដ៏ចម្រើនចិត្តហដ្ឋិសរិបុត្រជាអ្នកបាននៅវិហារសមាបត្តិទាំងឡាយនេះផងនេះផងតែបើទុកជាដូច្នោះក៏គង់លានៅសិក្ខាវិលត្រឡប់ទៅកាន់ភេទថោកទាបវិញខណ្ឌទំព័រលេខ238សុតន្តបិដកេអង្គុត្តរនិកាយសច្ឆកនិបាតោអថខោចតសហដ្ឋិសរិបុត្តសសហយកោភិក្ខុយេនភគិវេតេនុបសង្កមង្សោឧបសង្កមិត្វាភគិវន្តាំងអភិវេតេត្វាអេកមន្តាំងនិស័យទាំងសោខានអេកមន្តាំងនិសណ្ណាខោតេភិក្ខុភគិវន្តាំងអេតតេវោចុងចតោភន្តេហដ្ឋិសរិបុត្តោអ៊ីមាសញ្ចៈអ៊ីមាសញ្ចៈវិហារសមាបត្តិនំលៀភីអថចបណៈសិក្ខាបច្ចខាយៈហេណាយវតោតេខានអ្នកភិក្ខវេចតោចេរាំងសរិសតេនេខមេសាតេខានអថខោចតោហដ្ឋិសរិបុត្តោអ្នកចរសេវៈកេសមេសងអោហារេត្វាកាសាយានិវដ្ឋានិអច្ឆាទេធ្វាអគិរស្មាអនគិរិយាងបពជីខានអថកោអាយស្មាចិត្តោហដ្ឋិសរិបុត្តោអេកកោវុបកតោអបមតោអតាបៃបហិតតោវិហរន្តោអ្នកចរសេវៈយសដ្ឋាយកុលពតាសមតិវៈអគិរស្មាអនគិរិយាងបពជាចន្តេតពុ238សតន្តបិតោអង្គុត្តរនិកាយឆកនិបាតលំដាប់នោះពួកវិខោជាសម្លាញ់របស់ចិត្តហដ្ឋិសរិបុត្របានចូលទៅកល់ព្រះដ៏មានព្រះភិយលុះចូលទៅដល់ហើយក៏ថ្វាយបង្គំព្រះដ៏មានព្រះភិយរួចអង្គុយក្នុងទីសំគួរខានលុះពួកវិខោទាំងនោះអង្គុយក្នុងទីសំគួរសពហើយក៏ក្រាបបង្គំទូលព្រះដ៏មានព្រះភិយយ៉ាងនេះថាបបិទ្ធព្រះអង្គដ៏ចម្រើនចិត្តហដ្ឋិសរិបុត្រជាអ្នកបាននៅវិហារសមាបត្តិទាំងឡាយនេះផងនេះផងតែបើទុកជាដូច្នោះក៏គង់លានៅសិក្ខាវិលត្រឡប់ទៅកាន់ភេទថោកទាបវិញខណ្ឌព្រះដ៏មានព្រះភិយទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយចិត្តហដ្ឋិសរិបុត្រមិនយូរប៉ុន្មានទេគង់នឹងរលឹកដល់ទេខមៈគុណវិញខណ្ឌគ្រានោះឯងចិត្តហដ្ឋិសរិបុត្រមិនយូរប៉ុន្មានក៏បានកោសក់កោពុកមាត់ស្លៀកដណ្ដប់សម្ពុតកាសាវៈចេញចាកផ្ទះចូលកាន់ភ្នោះខណ្ឌលំដាប់នោះព្រះចិត្តហដ្ឋិសរិបុត្រដ៏មានអាយុ
ជៀសចេញចាកពួកទៅតែម្នាក់ឯងមិនមានសេចក្តីប្រមាថមានព្យាយាមជាគ្រឿងដុតបំផ្លាញកិលេសមានចិត្តស្លងទៅកាន់ព្រះនិព្វានពួកកុលបុត្រចេញចាកផ្ទះចូលកាន់ភ្នោះដោយប្រពៃទំព័រលេខ239ទុតិយបណ្ណាសកេមហាវគ្គោតតនុតរាងប្រមិចរិយៈបរិយោសាណង្គតថេវៈធម្មេសយ៉ាងអភិញ្ញាសច្ចិកត្វាឧបសម្បជ្ជវិហិសេខៃនាជាតិវុសិតាំងប្រមិចរិយាងកតាំងករណីយ៉ាងនេះបរាំងឥទ្ធតាយាតេអភញ្ញាសេខានអញ្ញតរោចបណាយស្មាចិត្តោហថេសរិពតោអរហង្អហោសិតេខានខ្សែរឿងទី61អេកាំងសមយ៉ាងភគវិពីរិយដសយ៉ាងវិហរតេអិសិបតនេមិកតិយេខានតេនខោបណសមយេនសំពហុលីនាងថេរានាងភិក្ខុនាងបច្ឆាភិតាំងបណបាតបដិកន្តានាងមន្ទលៈម៉ាលេសន្និសនានាងសន្ធិបតិតានាងអយមន្តរាកថាឧបបាតិវុត្តមិទាំងអាវុសោភគវតាបរាយនេមេតីយបញ្ញហេយោឧបធន្តេលយោមួយវិទិតវានមជ្ឈេមន្តាណលំបតិតាំងប្រូមិមហាបរិសោសោធៈសពនិមច្ចគិតេខានលយោមួយមគ្គចេញមួយឧបភោឧកោរណកោន្តេខានទពោះ239ទុតិយបណ្ដាសកមហាវៈដើម្បីប្រយោជន៍ដល់អនុត្តរធរណាបញ្ញូប៉ុន្មានលោកក៏បានធ្វើឲ្យជាក់ច្បាស់សម្រាប់នៅអនុត្តរធរដែលមានព្រមចរិយាជាទីបំផុតនោះដោយប្រាជ្ញាដ៏ឧត្តមរបស់ខ្លួនឯងក្នុងបច្ចុប្បន្នក៏បានដឹងច្បាស់ថាជាតិរបស់អាត្មាអញអស់ហើយមគ្គព្រមចរិយាធរអាត្មាអញបានប្រព្រឹត្តចប់ហើយសោលៈសកិច្ចដែលត្រូវធ្វើអាត្មាអញបានធ្វើស្រេចហើយកិច្ចដទៃក្រៅពីសោលៈសកិច្ចនេះទៀតមិនមានឡើយខានមានសេចក្តីសរសើរថាបណ្ដាព្រះអរហន្តទាំងឡាយព្រះចិត្តហត្ថិសរិបុត្រដ៏មានអាយុរាប់ថាជាព្រះអរហន្តមួយអង្គដែរខានខ្សែរឿងទី61សម័យមួយព្រះដ៏មានព្រះភ័ក្ត្រគង់នៅក្នុងអិសិបតនៈមិគទាយវ័នទៀបក្រុងពិរិណសីសម័យនោះឯងពួកភិក្ខុជាថេរៈច្រើនរូបត្រឡប់មកពីបិណ្ឌបាតក្នុងវេលាក្រោយផាត់ហើយអង្គុយប្រជុំគ្នាក្នុងរោងសម្រាប់សម្រាកកាយក៏កើតសម្ដីជាចន្លោះនេះឡើងថាមនាលអវសោទាំងឡាយពាក្យនេះព្រះដ៏មានព្រះភ័ក្ត្រត្រាស់ក្នុងប្រស្តានៃមេតៃយមានុបគង់ត្រង់បរាយនៈវៈថាបុគ្គលណាដឹងនៅចំណែកទាំងពីរដោយប្រាជ្ញាបញ្ចប់ជំពាក់ក្នុងកណ្ដាលតថាគតហៅបុគ្គលនោះថាជាមហាបុរសមហាបុរសនោះបានកន្លងផុតធម្មជាតិជាគ្រឿងចាក់ស្រេះក្នុងលោកនេះចេញបានហើយខណ្ឌទពលលេខ240កុសតន្តបិដកេអង្គតរនិកាយសច្ឆកនិបាតោកតមោនុខោអាវុសោអេកោអន្តោកតមោទុតិយោអន្តោកែងមេឆេកាសពនិតេខណ្ឌអេវ៉ាងវតេអញ្ញតរោភិក្ខុថេរេភិក្ខុអេតតេវោចៈភាសោខោអាវុសោអេកោអន្តោភាសៈសមុតិយោទុតិយោអន្តោភាសៈនិរោធោមេឆេតណ្ហាសពនិតណ្ហាហេណាំងសពតេតាសៈតាសេវៈភវៈសៈអភិនិនិព្វតាសៈនិព្វតិយាអភិនិនិព្វតិយាអេតាវេតាខោអាវុសោភិក្ខុអភិញ្ញាយាងអភិជានាតេបរិញ្ញាយាងបរិជានាតេអភិញ្ញាយាងអភិជាណន្តោបរិញ្ញាយាងបរិជាណន្តោតថេវៈធម្មេទុក្ខសន្តរាសន្តករោហោតិតេខានទំព័រ240មនាលអវុសោទាំងឡាយចុះចំណាយទី1តើដោយម្ដេចចំណែកទី2តើដោយម្ដេចអ្វីជាកណ្ដាលធម្មជាតិជាគ្រឿងចាក់ស្រេះតើដោយម្ដេចខាន
កាលបើភិក្ខុទាំងនោះនិយាយយ៉ាងនេះហើយភិក្ខុមួយរូបទៀតបាននិយាយនឹងភិក្ខុទាំងឡាយជាថេរៈដូច្នេះថាបបិទ្ធលោកដ៏មានអាយុទាំងឡាយភាសៈលយងមួយឈ្មោះថាជាចំណែកទី1ភាសៈសមុទយៈលយងពីរឈ្មោះថាចំណែកទី2ភាសៈនិរោធៈលយង3ឈ្មោះថាកណ្ដាលតណ្ហាឈ្មោះថាជាគ្រឿងចាក់ស្រេះព្រោះថាតណ្ហាតែងតែចាក់ស្រេះនៅភាសៈទាំងនោះដើម្បីឲ្យកើតភពនោះនោះបបិទ្ធលោកដ៏មានអាយុទាំងឡាយដោយហេតុប៉ុណ្ណេះឯងខានភិក្ខុដឹងច្បាស់អភិញ្ញេយធម៌4លេខយោង4កំណត់ដឹងបរិញ្ញេយធម៌លេខយោង5កាលបើដឹងច្បាស់អភិញ្ញេយធម៌កំណត់ដឹងបរិញ្ញេយធម៌ហើយជាអ្នកធ្វើដល់ទីបំផុតនៃទុក្ខក្នុងបច្ចុប្បន្នបានខណ្ឌសំអានលេខយោង1សំដៅអត្តភាពដែលកើតដោយអំណាចភាសៈវងរចកបើកបិទបានខាងអត្តភាពជាបច្ចុប្បន្នខណ្ឌលេខយោង2សំដៅយកអត្តភាពជាអនាគតដែលកើតមកអំពីបច្ច័យកម្មនិងភាសៈដែលបុគ្គលធ្វើហើយក្នុងអត្តភាពនេះខណ្ឌលេខយោង3សំដៅយកព្រះនិព្វានខណ្ឌលេខយោង4បានខាងចតុត្តសច្ចៈធម៌ដែលបុគ្គលក៏បីដឹងច្បាស់ខណ្ឌលេខយោង5បានខាងលោកយៈសច្ចៈ2ប្រការគឺទុក្ខសច្ចៈ1សមុទយៈសច្ចៈ1ដែលបុគ្គលក៏បីកំណត់ដោយតិរណៈបរិញ្ញានិងបហានៈបរិញ្ញាខណ្ឌអត្ថកថាមានបញ្យលដូច្នេះខណ្ឌ